សួស្តីបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel Gram Tube KH ដែលខ្ញុំនឹងនាំអ្នកទាំងគ្នាទៅស្ដាប់នូវករណីឧក្រិដ្ឋកម្មនិងរឿងក្តីប្លែកៗដែលសុទ្ធតែជារឿងរ៉ាវដែលបានកើតឡើងពិតនៅលើពិភពលោកនៅក្នុងថ្ងៃនេះខ្ញុំបានលើកយករឿងក្តីចាស់មួយដែលបានកើតឡើងនៅក្នុងជំរំឃុំខ្លួនអ្នកទោសមួយនៅក្នុងសម័យណាស៊ីអាល្លឺម៉ង់ក្រោមរបបដឹកនាំរបស់ Adolf Hitler ប៉ុន្តែមុននឹងបន្តនិយាយរឿងក្តីនេះខ្ញុំសូមឲ្យបងប្អូនទាំងគ្នាអានសារដាស់តឿនសិននៅពេលដែល Adolf Hitler គាត់បានឡើងកាន់អំណាចនៅក្នុងឆ្នាំ1933គាត់បានចាប់ផ្ដើមបង្កើតនៅជំរំជាច្រើនបន្តបន្ទាប់គ្នាសម្រាប់ទុកឃុំខ្លួនអ្នកទោសទូទៅអ្នកទោសនយោបាយឬក៏អ្នកមិនមានទោសក៏ដោយដូចជាអ្នកដែលមានពិការភាពឬក៏អ្នកដែលស្រឡាញ់ភេទដូចគ្នាសុទ្ធតែត្រូវចាប់មកឃុំខ្លួននៅក្នុងជំរំទាំងអស់ហ្នឹងហើយនៅពេលដែលសង្គ្រាមលោកលើកទី2បានកើតមានឡើងនៅក្នុងឆ្នាំ1939ក៏ចាប់ផ្ដើមមានការចាប់ខ្លួនអ្នកទោសសង្គ្រាមដែលជាជនជាតិបរទេសមកកាន់ជំរំនឹងបន្ថែមទៀតជំរំទាំងអស់ហ្នឹងវាមិនមែនជាជំរំឃុំខ្លួនធម្មតាទេប៉ុន្តែអ្នកដែលជាប់នៅខាងក្នុងហ្នឹងគឺថារងទុក្ខវេទនាខ្លាំងមែនទែនដោយស្ថិតនៅក្រោមគោលនយោបាយរបស់បកហ្នឹងគឺគ្មានការអាណិតអាសូរទៅលើអ្នកទោសទេហើយចាត់ទុកថាជាអ្វីដែលពួកគេស័ក្តិសមនឹងទទួលពួកគេត្រូវទទួលរងនៅទរណកម្មផ្សេងការពិសោធន៍វិជ្ជសាស្ត្រការសម្លាប់តាមរបៀបដែលបង្ខំឲ្យពួកគេធ្វើការធ្ងន់ធ្ងរហើយឲ្យហូបតិចការរស់នៅក្រោមលក្ខខណ្ឌដ៏អាក្រក់ដែលបណ្ដាលឲ្យឆ្លងជំងឺហើយត្រូវបានទុកចោលឲ្យស្លាប់ដោយមិនមានការព្យាបាលនិងអ្នកខ្លះគឺត្រូវបានយកទៅប្រហារជីវិតតាមរបៀបផ្សេងដូចជាបាញ់សម្លាប់ព្យួរកឬក៏បញ្ជូនទៅបន្ទប់ឧស្ម័នពុលនៅក្នុងចំណោមជំរំទាំងអស់ហ្នឹងសម្រាប់រឿងក្តីនេះខ្ញុំនឹងលើកយកជំរំមួយមកនិយាយគឺជាជំរំ Buchenwald ដែល Buchenwald ត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ1937នៅលើភ្នំ Etelsberg ក្បែរទីក្រុង Weimar ប្រទេសអាល្លឺម៉ង់ដែលវាគឺជាជំរំធំបំផុតមួយនៅក្នុងប្រទេសអាល្លឺម៉ង់ហើយក៏មានរឿងរ៉ាវឃោរឃៅជាច្រើនបានកើតឡើងនៅទីនោះដែរនៅមុខខ្លោងទ្វារដ៏ធំនៃជំរំនេះមានអក្សរជាភាសាអាល្លឺម៉ង់ដែលមានន័យថារាល់មនុស្សនឹងទទួលនៅអ្វីដែលពួកគេស័ក្តិសមនឹងទទួលគឺសំដៅទៅលើអ្នកទោសដែលចូលមកទីនោះពួកគេនឹងទទួលនៅអ្វីដែលពួកគេស័ក្តិសមនឹងទទួលនៅក្នុងឆ្នាំ1945ចុងសង្គ្រាមលោកលើកទី2ពេលដែលជំរំនឹងត្រូវបានជួយរំដោះដោយកងទ័ពសហរដ្ឋអាមេរិកគេបានរកឃើញថាមានអ្នកទោសខ្ទង់ជាង 50,000 នាក់ត្រូវបានបាត់បង់ជីវិតដោយរូបភាពផ្សេងក្នុងចំណោមអ្នកទោសសរុបទាំងអស់គឺមានប្រហែលជាង 28,000 នាក់តាំងពីជំរំនឹងបើកដំណើរការមករយៈពេល6ឆ្នាំអ្នកទោសនៅទីនោះសឹងតែទាំងអស់គឺជាមនុស្សប្រុសដោយសារតែជំរំនឹងគឺជាជំរំឃុំខ្លួនអ្នកទោសប្រុសវាមានអ្នកទោសស្រីខ្លះដែរប៉ុន្តែមានចំនួនតិចតួចខ្លាំងមែនទែនត្រឹមតែប្រហែលជា500នាក់ទៅ1000នាក់អីទេសម្រាប់អ្នកទោសស្រីគឺគេមានជំរំឃុំខ្លួនអ្នកទោសស្រីផ្សេងរូបភាពដែលគេបានប្រទះឃើញនៅពេលដែលចុះទៅរំដោះនឹងវាអណោចអធមខ្លាំងមែនទែនមានសាកសពអ្នកទោសជាច្រើនដែលមានរូបរាងកាយស្គមស្គាំងស្ទើរតែសតែស្បែកដណ្ដប់ឆ្អឹងត្រូវបានកេងស្លាប់គោលើគ្នារីឯអ្នកនៅរស់រានមានជីវិតវិញក៏មានសភាពមិនខុសគ្នាអីពីសាកសពដែរគឺស្គមស្គាំងហើយពួកគេខ្សោយខ្លាំងមែនទែនអ្នកខ្លះសឹងតែអាចងើបរួចក្រៅពីរូបភាពដ៏គួរអាណិតរបស់អ្នកទោសទាំងអស់ហ្នឹងរបស់មួយចំនួនក៏ត្រូវបានគេរកឃើញនៅក្នុងជំរំ Buchenwald នឹងផងដែរដែលវាបញ្ជាក់ពីភាពអាក្រក់ឃោរឃៅបន្ថែមទៀតរបស់ក្រុមមនុស្សណាស៊ីវាគឺជាសរីរាង្គរបស់មនុស្សដែលគេបានរកឃើញនៅខាងក្នុងហ្នឹងមានដូចជាគ្រឿងក្នុងមួយចំនួនដែលដាក់ត្រាំនៅក្នុងកែវក្បាលមនុស្សពីរដែលគេប្រើវិធីបង្រួមឲ្យនៅតូចស្បែកមនុស្សដែលមានស្នាមសាក់នៅលើហ្នឹងនិងមានសម្ភារៈខ្លះដែលគេជឿថាវាត្រូវបានធ្វើឡើងដោយស្បែកមនុស្សនៅក្នុងហ្នឹងគឺវាមានចង្គៀងដែលវាពាក់ព័ន្ធសំខាន់នៅក្នុងរឿងក្តីរបស់យើងហើយវាក៏ពាក់ព័ន្ធសំខាន់ទៅនឹងស្ត្រីម្នាក់ដែលគេជឿថាគឺជាម្ចាស់ចង្គៀងដែលធ្វើពីស្បែកមនុស្សហ្នឹងដែលនាងគឺជាអ៊ីលសាខូគឺត្រូវជាប្រពន្ធរបស់មេបញ្ជាការជំរំ Buchenwald នឹងតែម្ដងស្ត្រីឈ្មោះអ៊ីលសាខូនេះនាងត្រូវទទួលរងនៅការចោទប្រកាន់ខ្លាំងមែនទែនពីអតីតអ្នកទោសជាច្រើនអ្នកដែលធ្លាប់ជាប់ឃុំនៅជំរំ Buchenwald ហ្នឹងដែលពួកគេធ្លាប់ទទួលរងឬក៏ធ្លាប់ឃើញនៅទង្វើដ៏អាក្រក់ថោកទាបនិងសាហាវព្រៃផ្សៃរបស់នាងគឺជាមនុស្សស្រីដែលយកការធ្វើទារុណកម្មអ្នកទោសទុកជាល្បែងកម្សាន្តផ្ទាល់ខ្លួនជាស្ត្រីដ៏រោគចិត្តដែលធ្វើខ្លួនមិនស័ក្តិសមក្នុងនាមជាស្ត្រីម្នាក់ហើយក៏ជាមនុស្សដ៏ឃោរឃៅដែលគេជឿជាក់ថានាងបានបញ្ជាឲ្យមានការសម្លាប់អ្នកទោសដើម្បីយកស្បែកត្រង់ស្នាមសាក់របស់ពួកគេទៅរក្សាទុកឬក៏យកទៅផលិតជាសម្ភារៈប្រើប្រាស់ផ្សេងនៅពេលដែលរឿងរ៉ាវរបស់នាងត្រូវបានផ្សព្វផ្សាយចេញទៅនាងត្រូវបានគេស្អប់ទូទាំងពិភពលោកហើយកេរ្តិ៍ឈ្មោះរបស់នាងបានក្លាយទៅជានិមិត្តរូបដ៏អាក្រក់មួយនៅក្នុងសម័យណាស៊ីអាល្លឺម៉ង់
នាងត្រូវបានគេផ្ដល់រហស្សនាមឲ្យជាច្រើនដូចជាមេធ្មប់នៃប៊ូខាន់វ៉ាសត្វសាហាវនៃប៊ូខាន់វ៉ាស្ដេចស្រីនៃប៊ូខាន់វ៉ាឬក៏ស្រីចង្រៃដ៏គួរឲ្យស្អប់នៃប៊ូខាន់វ៉ាជាដើមដូច្នេះចង់ដឹងតើភាពខុសខើរបស់នាងវាបានចាប់ផ្ដើមកើតមានឡើងពីចំណុចណាខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅដឹងប្រវត្តិខ្លះៗរបស់ Ilse Koch ជាមុនសិន Ilse Koch នេះគឺជាឈ្មោះក្រោយរៀបការរបស់នាងឈ្មោះដើមរបស់នាងគឺ Margarete Ilse Kuller ដែលនាងបានកើតនៅថ្ងៃទី22ខែកញ្ញាឆ្នាំ1906នៅក្នុងទីក្រុង Dresden ក្នុងប្រទេសអាល្លឺម៉ង់ក្នុងគ្រួសារដែលមានជីវភាពមិនសូវទូធាប៉ុន្តែក៏មិនក្រលំបាកខ្លាំងណាស់ណាដែរដែលឪពុករបស់នាងធ្វើការនៅក្នុងរោងចក្ររីឯម្ដាយរបស់នាងគឺជាស្ត្រីមេផ្ទះកាលពីតូចនាងគឺជាក្មេងរស់រាយនិងសុភាពម្នាក់មានកុមារភាពរីករាយដូចជាក្មេងទូទៅអញ្ចឹងអត់មានអ្នកណានឹកស្មានដល់ទេថានាងអាចធំឡើងក្លាយទៅជាមនុស្សស្រីដ៏កុសខើម្នាក់នាងបានបញ្ចប់ការសិក្សាត្រឹមតែមធ្យមសិក្សាកម្រិតទាបតែប៉ុណ្ណោះបន្ទាប់ពីនឹងមកនាងបានចូលរៀនវគ្គជំនាញខាងការងារការិយាល័យហើយនៅអាយុ15ឆ្នាំនាងក៏ចាប់ផ្ដើមចូលបម្រើការងារនៅកន្លែងមួយចំនួននៅក្នុងឆ្នាំ1932ពេលដែល Ilse Koch មានអាយុ26ឆ្នាំនាងបានចូលរួមនៅក្នុងគណៈបកណាស៊ីដោយជឿទៅលើគោលនយោបាយរបស់បកនឹងនៅក្នុងការដោះស្រាយស្ដារឡើងវិញនៅបញ្ហាសេដ្ឋកិច្ចដែលអាល្លឺម៉ង់ពេលនឹងកំពុងតែទទួលរងបន្ទាប់ពីសង្គ្រាមលោកលើកទី1នៅក្នុងពេលដែលចូលរួមនៅក្នុងគណៈបកណាស៊ីនឹងហើយដែលនាំឲ្យ Ilse Koch នាងបានស្គាល់គ្នាជាមួយនឹងអនាគតប្តីរបស់នាងនៅក្នុងឆ្នាំ1934ដែលគាត់មានឈ្មោះថា Karl Otto Koch មានអាយុបងនាង9ឆ្នាំគាត់គឺជាបុរសពោះម៉ាយដែលធ្លាប់រៀបការនិងលែងលះហើយគាត់មានតួនាទីជាសមាជិក SS ម្នាក់ SS ហ្នឹងវាគឺជាអង្គភាពសន្តិសុខនិងយោធាដ៏មានអំណាចខ្លាំងមួយរបស់ណាស៊ីនឹងឯងហើយ Karl គាត់គឺជាមនុស្សដែលធ្លាប់មានប្រវត្តិមិនល្អម្នាក់មុនពេលដែលគាត់មកចូលរួមជាសមាជិក SS ហ្នឹងពីមុនមកគាត់ធ្លាប់ធ្វើការឲ្យក្រុមហ៊ុនមួយចំនួននិងធ្លាប់ជាប់ទោសពីបទក្លែងបន្លំទឹកប្រាក់ហើយនៅពេលដែលគាត់បានមកក្លាយជាសមាជិក SS ហ្នឹងគាត់ក៏ជាបុគ្គលម្នាក់ដែលមានអត្តចរិតខុសខើផងដែរគាត់ធ្លាប់មានតួនាទីជាអ្នកយាមគុកហើយធ្លាប់បានវាយធ្វើបាបទៅលើអ្នកទោសនិងចាត់ទុកពួកគេដូចជាសត្វឆ្កែគឺធ្លាប់បានឲ្យពួកគេចូលទៅក្នុងរូងឆ្កែឲ្យហូបបាយនៅក្រៅចានឬក៏ព្រុសដូចជាសត្វឆ្កែអីអញ្ចឹងប៉ុន្តែអត្តចរិតដ៏ខុសខើរបស់ខាលនេះបែរជាត្រូវបានថ្នាក់លើរបស់គាត់មើលឃើញហើយក៏ផ្ដល់តំណែងឲ្យគាត់ជាមេបញ្ជាការនៅជំរំ Sachsenhausen នៅក្បែរទីក្រុង Berlin នៅក្នុងឆ្នាំ1936ដោយគេយល់ឃើញថាភាពខុសខើរបស់គាត់គឺស័ក្តិសមក្នុងការគ្រប់គ្រងឬក៏ធ្វើទៅលើអ្នកទោសដោយសារតែអ្នកទោសទាំងអស់ហ្នឹងគឺស័ក្តិសមនឹងទទួលនៅទង្វើទាំងអស់ហ្នឹងនៅក្នុងឆ្នាំ1936នឹងដែរខាលនិង Ilse Koch ពួកគេបានតាក់ទងគ្នាបាន2ឆ្នាំហើយពេលហ្នឹងពួកគេក៏បានស្នើសុំរៀបអាពាហ៍ពិពាហ៍ជាមួយគ្នាដោយសារតែ SS គឺគេមានគោលការណ៍របស់គេដោយសមាជិក SS អត់អាចចេះតែរៀបការស្រេចទាំងចិត្តបានឡើយគឺមុនរៀបការត្រូវធ្វើការស្នើសុំសិនគឺគេមានការិយាល័យគេមួយដែលត្រួតពិនិត្យទៅខាងផ្នែកហ្នឹងគឺគេត្រួតពិនិត្យទៅលើដៃគូរៀបការហ្នឹងទៅលើពូជសាសន៍សុខភាពផ្លូវចិត្តរាងកាយអីចឹងតើតែយល់ឃើញថាស័ក្តិសមគ្រប់លក្ខខណ្ឌហើយទើបគេអនុញ្ញាតឲ្យរៀបការណាស៊ីពេលហ្នឹងគឺគេរើសពូជសាសន៍យល់ថាវាគឺជារឿងសំខាន់ពីព្រោះថាប្តីប្រពន្ធរៀបការគឺត្រូវបង្កើតកូនបង្កើតចៅតជំនាន់ដូច្នេះនៅពេលដែលពូជសាសន៍ល្អអញ្ចឹងទៅគឺវាទទួលបាននៅធនធានមនុស្សមកល្អហើយពូជសាសន៍ដែលពួកគេយល់ថាល្អនិងខ្ពង់ខ្ពស់លើសសាសន៍ណាទាំងអស់ហ្នឹងគឺជាអេរៀនពាក្យថាអេរៀនហ្នឹងតាមពិតទៅគឺជាពាក្យដែលគេប្រើតាំងពីបុរាណមកម្ល៉េះប៉ុន្តែពាក្យហ្នឹងតាំងពីបុរាណមកគឺនៅក្នុងន័យផ្សេងមិនមែនដូចជាន័យដែលណាស៊ីគាត់យកមកប្រើទេណាស៊ីបានយកពាក្យហ្នឹងមកប្រើដោយបំផ្លែងទៅជាន័យផ្សេងទៅតាមអ្វីដែលខ្លួនឯងយល់ឃើញដើម្បីបែងចែកពូជសាសន៍ហើយអេរៀនដែលណាស៊ីយល់ថាគឺជាពូជសាសន៍ដ៏ល្អខ្ពង់ខ្ពស់លើសគេហ្នឹងគឺជាក្រុមមនុស្សដែលមានឈាមជ័រជាអាល្លឺម៉ង់សុទ្ធឬក៏ក្រុមមនុស្សដែលមានឈាមជ័រពីប៉ែកអឺរ៉ុបខាងជើងហើយគេជ្រើសរើសយកទៅពូជសុទ្ធដែលមានន័យថាតើតែមនុស្សម្នាក់នឹងមានជីដូនជីតាជាច្រើនតចំនួនមកជាពូជមួយនឹងសុទ្ធទើបហៅថាពូជសុទ្ធហើយ Ilse Koch មុនពេលដែលមកធ្វើការស្នើសុំរៀបការជាមួយនឹងខាលហ្នឹងនាងក៏បានប្រមូលផុសតាំងមកអស់ហើយដែរដែលបញ្ជាក់ថានាងគឺជាអេរៀនដែលនាងមានឈាមជ័រជាអាល្លឺម៉ង់សុទ្ធដូច្នេះពួកគេក៏ត្រូវបានអនុញ្ញាតនិងបានរៀបការនៅក្នុងឆ្នាំ1937មិនយូរប៉ុន្មានក្រោយពីរៀបការខាលក៏ត្រូវបានគេបញ្ជូនខ្លួនឲ្យទៅធ្វើជាមេបញ្ជាការនៅជំរំ Buchenwald វិញដែលវាទៅតែនឹងបើកដំណើរការនៅក្នុងឆ្នាំ1937នឹងឯងហ
ហើយបន្ទាប់ពីទៅរស់នៅទីនោះពួកគេបានបង្កើតបានកូន3នាក់ជាមួយគ្នាដែលមានកូនប្រុសច្បងបានកើតនៅក្នុងឆ្នាំ1938កូនស្រី2នាក់ទៀតបានកើតបន្តបន្ទាប់គ្នានៅក្នុងឆ្នាំ1939និង1940ប៉ុន្តែកូនស្រីពៅត្រូវបានបាត់បង់ជីវិតនៅក្នុងអាយុ4ឆ្នាំដោយសារតែជំងឺហើយគ្រួសាររបស់ពួកគេត្រូវបានអនុញ្ញាតឲ្យរស់នៅក្នុងផ្ទះវីឡាមួយរបស់ជំរំ Buchenwald នឹងអំឡុងពេលដែលរស់នៅទីនឹងហើយដែលអ៊ីលសាខុសនាងចាប់ផ្ដើមឆ្លក់បង្វែងទៅនឹងជីវិតរស់នៅដ៏សនុកសុខស្រួលមានអំណាចនិងចាប់ផ្ដើមបញ្ចេញនូវភាពឃោរឃៅរបស់នាងអ៊ីលសាខុសនាងអត់មានទូនីតិការងារអីនៅទីនឹងទេដូច្នេះនាងគួរតែធ្វើខ្លួនជាស្ត្រីមេផ្ទះជាប្រពន្ធជាម្ដាយដ៏ល្អម្នាក់ដោយដែលនឹងប្រពន្ធរបស់មន្ត្រី SF ផ្សេងទៀតគេធ្វើប៉ុន្តែផ្ទុយទៅវិញគឺអ៊ីសាខុសនេះនាងអត់ធ្វើខ្លួនដូចជាស្ត្រីដតីទៀតទេគឺនាងអត់មានពាល់ការងារផ្ទះទៅសោះនាងបានប្រើអ្នកទោសនៅទីនឹងទុកជាទាសកររបស់នាងបម្រើនាងសពគ្រប់បែបយ៉ាងហើយនាងបានបញ្ជាឲ្យពួកគេហៅនាងឬក៏ចាត់ទុកនាងជាលោកស្រីដ៏មានកិត្តិយសខ្ពង់ខ្ពស់ម្នាក់ហើយនាងបានយកពេលទំនេរដែលអត់ការងារធ្វើរបស់នាងទៅដើរធ្វើបាបទៅលើអ្នកទោសដើម្បីជាការកំសាន្តសប្បាយខ្លួនឯងដោយដែលយើងបានដឹងស្រាប់ហើយជំរំ Buchenwald ឬក៏ជំរំផ្សេងទៀតរបស់ណាស៊ីគឺសុទ្ធតែមានការបង្ខំឲ្យអ្នកទោសធ្វើការងារធ្ងន់ធ្ងរហើយឲ្យហូបតិចដែលនឹងវាដូចជាវិធីសម្រាប់អ្នកទោសមួយអ្នកខ្លះត្រូវបានធ្វើការរហូតដល់ស្លាប់ដូច្នេះនៅពេលដែលអ៊ីលសាខុសបានឃើញអ្នកទោសណាម្នាក់រៀងខ្សោយឬក៏ធ្វើការយឺតអីអញ្ចឹងនាងនឹងវាយដំទៅលើពួកគេដោយផ្ទាល់ឬក៏កត់លេខសម្គាល់របស់ពួកគេទុកដើម្បីយកទៅរាយការណ៍ទៅកាន់ប្តីរបស់នាងឬក៏ទៅមន្ត្រី SF ផ្សេងទៀតដើម្បីឲ្យដាក់ទរណកម្មទៅលើពួកគេវាមិនមែនត្រឹមតែរឿងធ្វើការយឺតទេពេលខ្លះទៅគឺនាងជ្រើសរើសអ្នកទោសដើម្បីធ្វើទរណកម្មទៅតាមតែចិត្តរបស់នាងដូចជាពួកគេបានធ្វើអ្វីមួយដែលមើលទៅនាងទើសភ្នែកនាងអត់ពេញចិត្តអីអញ្ចឹងគឺនាងដាក់គោលដៅទៅលើពួកគេដើម្បីចង់ធ្វើបាបពួកគេអ្នកខ្លះទៅត្រូវបានដាក់ទរណកម្មដោយវាយដំធ្ងន់ធ្ងរខ្លះទៅត្រូវបានប្រើឲ្យរត់នៅលើគំនរថ្មខ្លះទៅប្រើឲ្យធ្វើការងារធ្ងន់ធ្ងររហូតដល់អត់អាចទ្រាំទ្របានបាត់បង់ជីវិតក៏មានសាក្សីម្នាក់ដែលបានលើកឡើងថាមានបុរសចំណាស់ម្នាក់ដែលគាត់កំពុងតែធ្វើការសុកនឹងអ៊ីលសាខុសបានសម្លឹងឃើញគាត់ទុកជាគោលដៅរបស់នាងវាប្រហែលជាដោយសារតែគាត់ចាស់ហើយនាងចង់ធ្វើបាបគាត់លេងអីចឹងនាងបានប្រាប់ទៅកាន់ប្តីរបស់នាងហើយទីបំផុតបុរសចំណាស់នឹងក៏ត្រូវបានគេប្រើឲ្យពំៀលខ្លួនឯងឡើងចុះលើភ្នំជាច្រើនត្រឡប់រហូតដល់គាត់អត់អាចទ្រាំទ្របានក៏បានបាត់បង់ជីវិតអ្នកខ្លះទៀតកំពុងតែលីថ្មឡើងភ្នំអីចឹងក៏ត្រូវបានអ៊ីលសាខុសវាយដោយរំពាត់ដែលធ្វើឲ្យគាត់ដួលល្មៀលធ្លាក់ចុះមកហើយបុកទៅត្រូវអ្នកទោសផ្សេងទៀតដួលតគ្នារងរបួសជាច្រើនអ្នកក៏មានអ្នកខ្លះក៏ត្រូវបានអ៊ីលសាខុសវាយចំមុខរហូតដល់ជ្រុះធ្មេញខ្លះទៀតត្រូវបានដាក់ចូលទៅក្នុងទ្រុងហើយប្រឡែងឆ្កែឲ្យចូលទៅខាំអីចឹងជាដើមសម្រាប់ការលើកឡើងទាំងអស់ហ្នឹងខ្ញុំមិនដឹងថាជារឿងពិតទាំងអស់ឬក៏អត់ទេដោយសារតែពេលខ្លះទៅវាអាចនឹងមានព័ត៌មានខុសខ្លះមានការនិយាយប្លើខ្លះអីអញ្ចឹងទៅពីព្រោះថារឿងរ៉ាវរបស់នាងគឺត្រូវបានកើតឡើងយូរឆ្នាំដែរហើយក៏មានការនិយាយតគ្នាអញ្ចឹងវាអាចនឹងមានរឿងខ្លះខុសរឿងខ្លះគឺនិយាយប្លើប៉ុន្តែយ៉ាងណាបើវាខុសឬក៏ប្លើហើយខ្ញុំគិតថាវាតិចតួចទេពីព្រោះតាមដែលដឹងមកគឺអ៊ីសាខុសនាងគឺជាមនុស្សដែលសាហាវខុសខើពិតមែនតាមចម្លើយសារភាពរបស់សាក្សីដែលជាប់ឃុំនៅទីហ្នឹងភាពសាហាវខុសខើរបស់អ៊ីសាខុសក៏មិនអស់ត្រឹមតែប៉ុណ្្នឹងដែរគេបាននិយាយថាអ៊ីសាខុសនាងចូលចិត្តជិះសេះជាខ្លាំងដូច្នេះហើយនៅក្នុងឆ្នាំ1940ប្តីប្រពន្ធពួកគេបានប្រើឲ្យអ្នកទោសសាងសង់ទីលានជិះសេះផ្ទាល់ខ្លួនមួយនៅក្នុងបរិវេណជំរំ Buchenwald នឹងដែលការសាងសង់នឹងវាចំណាយទឹកប្រាក់អស់ជាង 25,000 Reichsmark ដែលវាស្មើនឹងប្រហែលជា$1 លាននៅក្នុងសម័យហ្នឹងបើតាមតែខាលគាត់ធ្វើការងារធម្មតាគឺគាត់អាចមានលុយច្រើនដល់ថ្នាក់ហ្នឹងទេប៉ុន្តែលុយទាំងអស់ហ្នឹងគឺវាបានមកពីការកេងបន្លំលួចទ្រព្យសម្បត្តិរបស់ជំរំទ្រព្យសម្បត្តិទាំងអស់ហ្នឹងមានដូចជាលុយកាក់សម្ភារៈឬក៏គ្រឿងអលង្ការដែលប្រមូលបានមកពីអ្នកទោសដែលនាំខ្លួនចូលមកកាន់ទីហ្នឹងគឺពីអ្នកប្រិយប្រពន្ធពួកគេបានប្រមូលទុកជាទ្រព្យផ្ទាល់ខ្លួនដែលការពិតទៅគឺពួកគេអត់មានសិទ្ធិយកទ្រព្យសម្បត្តិទាំងអស់ហ្នឹងទេហើយមានការកេងបន្លំផ្សេងទៀតដូចជាទឹកប្រាក់ដែលត្រូវចំណាយទៅលើការងារនៅក្នុងជំរំហ្នឹងហើយសំបីតែអាហារឬក៏សម្ភារៈសម្រាប់អ្នកទោសក៏ពួកគេលួចយកទៅលក់ឬក៏យកទៅរក្សាទុកផ្ទាល់ខ្លួនដែរអំឡុងពេលនៃការសាងសង់ទីលានជិះសេះរបស់ពួកគេហ្នឹងមានអ្នកទោសយ៉ាងហោចណាស់30នាក់ត្រូវបានស្លាប់ដោយសារតែការបខំឲ្យធ្វើការងារធ្ងន់ធ្ងរដើម្បីឲ្យការសាងសង់ហ្នឹងឆាប់ហើយ
អ៊ីសខុសនាងបានប្រើជីវិតដ៏សំណុកសុខស្រួលរបស់នាងដោយជិះសេះផ្ដើមានការប្រគំបទភ្លេងតន្ត្រីឲ្យនាងផ្ដើហើយនាងក៏បន្តការធ្វើទរណកម្មទៅលើអ្នកទោសដោយនាងជិះសេះកាន់រំពាត់ដេញវាយអ្នកទោសហើយពេលខ្លះនាងស្លៀកពាក់សិចស៊ីជិះសេះឬក៏ដើរបង្ហាញសាច់បង្ហាញគេខ្មាស់ខ្លួនឯងទៅកាន់អ្នកទោសគឺនាងព្យាយាមតាក់ទាញឲ្យអ្នកទោសទាំងអស់ហ្នឹងសម្លឹងមើលមកកាន់នាងហើយអ្នកដែលកលេចមើលមកកាន់នាងគឺសិតតអត់រួចខ្លួនទេអ៊ីសខុសបានកត់ត្រាលេខសម្គាល់របស់ពួកគេទុកដើម្បីទៅរាយការណ៍ទៅកាន់ប្តីរបស់នាងឲ្យដាក់ទរណកម្មទៅលើពួកគេក្នុងការដែលពួកគេហ៊ានសម្លឹងមើលរូបរាងកាយរបស់នាងអ្នកទោសទាំងអស់ហ្នឹងទីបំផុតក៏ត្រូវបានយកទៅធ្វើទរណកម្មហើយកន្លែងនេះហើយដែលគេបាននិយាយថានាងមិនត្រឹមតែមានភាពសាហាវអាក្រក់ទេប៉ុន្តែថែមទាំងឥតគេខ្មាស់គឺជាមនុស្សរោគចិត្តទៀតអ្វីដែលអាក្រក់លើពីនឹងទៅទៀតគឺនាងចាប់អារម្មណ៍អ្នកទោសណាដែលមានស្នាមសាក់ស្អាតមើលតែនាងហាក់បីដូចជាចង់បានស្នាមសាក់របស់ពួកគេនាងតែងតែបញ្ជាឲ្យពួកគេស្រាតកៅអៅដើម្បីឲ្យនាងអាចត្រួតពិនិត្យទៅលើស្នាមសាក់របស់ពួកគេបានហើយអ្នកទោសណាដែលមានស្នាមសាក់ស្អាតដែលនាងស្រឡាញ់ពេញចិត្តតែងតែត្រូវបានគេនាំខ្លួនទៅហើយក៏បាត់ខ្លួនជារៀងរហូតបើតាមសាក្សីពីអ្នកទោសដែលធ្វើការនៅក្នុងផ្ទះរបស់នាងពួកគេបាននិយាយថាអ៊ីសខុសនាងមិនមែនជាប្រពន្ធស្មោះត្រង់ម្នាក់ទេនាងបានលួចផិតក្បត់ខាលលួចទៅតាក់ទងជាមួយនឹងដុកទ័រដែលមានឈ្មោះថា Valdemar ហើយនាងក៏តាក់ទងជាមួយនឹងមន្ត្រី SS ផ្សេងទៀតដែរពួកគេតែងតែលួចតាក់ទងគ្នានៅពេលដែលខាលគាត់មានភារកិច្ចចេញទៅខាងក្រៅតែមានព័ត៌មានខ្លះគេបាននិយាយថាទំនាក់ទំនងរវាងពីរអ្នកប្តីប្រពន្ធពួកគេក៏ពិតទៅគឺមិនមែនមានភាពផ្អែមល្ហែមមានសុភមង្គលដូចទៅនឹងរូបថតដែលពួកគេថតជាមួយគ្នាទេក៏ពិតទៅគឺទំនាក់ទំនងរបស់ពួកគេគឺជាទំនាក់ទំនងបែបលក្ខណៈបើកចំហគឺមានន័យថាដៃគូសងខាងអាចមានសិទ្ធិតាក់ទងជាមួយនឹងអ្នកផ្សេងស្រេចតែងចិត្តបានខាងខាលក៏គាត់បានតាក់ទងជាមួយនឹងមនុស្សស្រីជាច្រើនអ្នកដែរហើយមានអ្នកខ្លះគេនិយាយថាខាលគាត់ក៏ជាមនុស្សប្រុសស្រឡាញ់ប្រុសដូចគ្នាដែរតែទាំងអស់នេះវាគ្រាន់តែជាពាក្យចចាមរាមទេវាអត់ដឹងថាពិតឬក៏អត់ទេដោយសារតែមានសាក្សីបាននិយាយថាអ៊ីលសាខុសនាងមានទំនាក់ទំនងស្នេហាជាមួយនឹងដុកទ័រ Valdemar នឹងទើបគេជឿថាប្រហែលជាអ៊ីលសាខុសនាងបានព្យាយាមលួងលោមដុកទ័រ Valdemar ដើម្បីឲ្យគាត់ជួយនាងនៅក្នុងការសម្លាប់អ្នកទោសដែលមានស្នាមសាក់ស្អាតដែលនាងបានជ្រើសរើសមកនឹងដើម្បីប្រឡ័តយកស្នាមសាក់របស់ពួកគេទៅរក្សាទុកជាវត្ថុអនុស្សាវរីយ៍របស់នាងក៏ប៉ុន្តែទោះបីជាណាស៊ីខូខើយ៉ាងណាក៏ដោយក៏ប៉ុន្តែបើសិនបើមានការសម្លាប់អ្នកទោសដែលមានហេតុផលច្បាស់លាស់ក៏គេចាត់ទុកថាមានទោសដែរដូច្នេះក្នុងការដែលស្លាប់មនុស្សដែលគ្រាន់តែចង់បានស្នាមសាក់វាគឺជារឿងខុសប៉ុន្តែសម្រាប់ដុកទ័រ Valdemar ដោយសារតែគាត់គឺជាដុកទ័រគឺគាត់មានសិទ្ធិនៅក្នុងការពិសោធន៍ដោយការពិសោធន៍នៅក្នុងជំរំណាស៊ីទាំងអស់ហ្នឹងគឺគេយកមនុស្សទៅធ្វើពិសោធន៍ដូចជាចាក់ថ្នាំពុលដើម្បីធ្វើតេស្តស្វែងរកថ្នាំបន្សាបពិសោធន៍ទៅលើអ្នកទោសដែលស្រឡាញ់ភេទដូចគ្នាគឺព្យាយាមស្វែងរកថ្នាំមកព្យាបាលដើម្បីឲ្យពួកគេកែប្រែមកស្រឡាញ់ភេទផ្ទុយគ្នាវិញនឹងមានការពិសោធន៍ផ្សេងទៀតហើយចំពោះអ្នកទោសដែលត្រូវបានបាត់បង់ជីវិតដោយសារតែការពិសោធន៍ទាំងអស់ហ្នឹងគឺដុកទ័រគាត់មានទោសអីទេដូច្នេះគឺគេជឿជាក់ថាប្រហែលជាអ៊ីលសាខុសនាងបានព្យាយាមលួងលោមដុកទ័រ Valdemar ហ្នឹងដើម្បីឲ្យគាត់ជួយធ្វើរឿងហ្នឹងឲ្យនាងជួយសម្លាប់អ្នកទោសដើម្បីយកស្បែកសាករបស់ពួកគេហ្នឹងអ្នកទោសបានលើកឡើងបន្ថែមទៀតថាអ៊ីលសាខុសថែមទាំងបញ្ជាឲ្យផលិតនៅសម្ភារៈប្រើប្រាស់មួយចំនួនចេញពីស្បែកមនុស្សដែលនៅក្នុងនោះមានដូចជាគម្របអាល់ប៊ុមរូបថតនិងអំពូលភ្លើងបញ្ឈរនៅលើតុគឺមានសាក្សីមួយចំនួនពួកគេបាននិយាយថាពួកគេបានចូលរួមនៅក្នុងការធ្វើអំពូលភ្លើងបញ្ឈរនៅលើតុហ្នឹងហើយស្បែកដែលពួកគេទទួលបានយកមកធ្វើគម្របអំពូលហ្នឹងវាគឺជាស្បែកមនុស្សហើយមានសាក្សីម្នាក់បាននិយាយថាអំពូលនឹងបន្ទាប់ពីធ្វើហើយគាត់ត្រូវបានគេបញ្ជាឲ្យយកទៅកាន់ផ្ទះរបស់អ៊ីលសាខុសបានន័យថាវាគឺជាកម្មសិទ្ធិរបស់អ៊ីលសាខុសនាងគឺជាអ្នកបញ្ជាឲ្យធ្វើអំពូលហ្នឹងហើយមានសាក្សីម្នាក់បាននិយាយថាគាត់ធ្លាប់បានឃើញអ៊ីលសាខុសបានជ្រើសរើសយកអ្នកទោសម្នាក់ដែលមានស្នាមសាក់ដ៏គួរឲ្យចាប់អារម្មណ៍អ្នកទោសម្នាក់ហ្នឹងត្រូវបានគេនាំខ្លួនយកទៅហើយក៏ត្រូវបានបាត់ខ្លួនជារៀងរហូតហើយនៅពេលក្រោយមកគាត់បានប្រទះឃើញគម្របអាល់ប៊ុមរូបថតរបស់គ្រួសារអ៊ីលសាខុសដែលនៅលើគម្របអាល់ប៊ុមរូបថតហ្នឹងគឺវាមានរូបសាក់ហើយរូបសាក់ហ្នឹងគឺដូចទៅនឹងរូបសាក់របស់អ្នកទោសដែលបានបាត់ខ្លួនហ្នឹងដូច្នេះគឺគាត់ជឿថាគម្របអាល់ប៊ុមរូបថតហ្នឹងត្រូវបានធ្វើមកពីស្បែករបស់អ្នកទោសម្នាក់ហ្នឹងនៅក្នុងឆ្នាំ1941មានមេប៉ូលីសម្នាក់បានចាប់ផ្ដើមសង្ស័យទៅលើខាលពាក់ព័ន្ធទៅនឹងការកេងបន្លំលួចទ្រព្យសម្បត្តិរបស់ជំរំហើយពេលហ្នឹងគាត់ក៏ចាប់ផ្ដើមធ្វើការស៊ើបអង្កេត
បន្ទាប់ពីរកឃើញភស្តុតាងជាក់ស្ដែងហើយខាលក៏ត្រូវបានចាប់ខ្លួននៅថ្ងៃទី18ខែធ្នូឆ្នាំ1941ប៉ុន្តែពេលហ្នឹងគឺបានថ្នាក់លើគាត់ដែលស្រឡាញ់រាប់អានគាត់ដូចជាមិត្តភ័ក្តិបានជួយការពារគាត់ហើយក៏បញ្ជាឲ្យដោះលែងខ្លួនគាត់មកវិញប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយខាលត្រូវបានគេដកហូតតួនាទីនៅប៊ូខិនវ៉ាល់នឹងដោយតម្រូវឲ្យផ្លាស់ទៅធ្វើជាមេបញ្ជាការនៅជំរំផ្សេងវិញប៉ុន្តែគាត់បានផ្លាស់ទៅតែម្នាក់ឯងទេចំពោះអ៊ីលសខុសនិងកូនគឺរស់នៅប៊ូខិនវ៉ាល់ដដែលនៅពេលក្រោយមកទៀតមេប៉ូលីសដដែលហ្នឹងគាត់បានត្រួតពិនិត្យមើលរបាយការណ៍អ្នកដែលស្លាប់នៅប៊ូខិនវ៉ាល់ហើយពេលហ្នឹងគាត់បានប្រទះឃើញឈ្មោះគ្រូពេទ្យម្នាក់ដែលគាត់ធ្លាប់ស្គាល់ដែលគ្រូពេទ្យហ្នឹងធ្លាប់បានព្យាបាលជំងឺឲ្យគាត់ពីមុនមកហើយគាត់ឃើញថាមូលហេតុដែលគ្រូពេទ្យនឹងស្លាប់គឺដោយសារតែខាលបានបញ្ជាឲ្យប្រហារជីវិតគាត់ដោយសារតែគាត់គឺជាអ្នកទោសនយោបាយមេប៉ូលីសម្នាក់ហ្នឹងគាត់ហាក់មានអារម្មណ៍សង្ស័យគាត់ក៏បានធ្វើការស៊ើបអង្កេតទៅលើរឿងហ្នឹងហើយទីបំផុតក៏បានរកឃើញថាការពិតទៅខាលគាត់បានបញ្ជាឲ្យសម្លាប់គ្រូពេទ្យម្នាក់ហ្នឹងនិងមានជំនួយការពេទ្យម្នាក់ទៀតដោយសារតែពេទ្យទាំងពីរនាក់ហ្នឹងជាអ្នកធ្វើតេស្តជំងឺឲ្យខាលហើយបានរកឃើញថាខាលមានជំងឺកាមរោគហើយពេទ្យពីរនាក់ហ្នឹងក៏ជាអ្នកព្យាបាលជំងឺហ្នឹងឲ្យគាត់ដែរដូច្នេះហើយខាលគាត់បានសម្លាប់គ្រូពេទ្យ2នាក់ហ្នឹងដោយសារតែគាត់អត់ចង់ឲ្យរឿងដែលគាត់មានជំងឺកាមរោគហ្នឹងវាបែកធ្លាយចេញទៅក្រៅដោយសារតែគាត់ខ្មាស់គេការស៊ើបអង្កេតក៏បានរកឃើញបន្ថែមទៀតថាមានអ្នកទោសមួយចំនួនក៏ត្រូវបានខាលបញ្ជាឲ្យបាញ់សម្លាប់ដែរក្រោមហេតុផលគឺពួកគេព្យាយាមរត់គេចខ្លួនប៉ុន្តែគឺគេបានរកឃើញថាការពិតទៅគឺវាមិនមែនចឹងទេខាលមានចេតនាបញ្ជាឲ្យបាញ់សម្លាប់ពួកគេតែម្ដងហេតុផលប្រហែលជាដោយសារតែអ្នកទោសទាំងអស់ហ្នឹងបានដឹងពីរឿងនៃការកេងបន្លំរបស់គាត់ទីបំផុតនៅថ្ងៃទី24ខែសីហាឆ្នាំ1943ទាំងខាលទាំងអ៊ីសាខុសត្រូវបានចាប់ខ្លួនទាំងពីរនាក់ប្តីប្រពន្ធដោយខាលក៏ត្រូវរងនឹងការចោទប្រកាន់ពីបទកេងបន្លំសារជាថ្មីនិងបូករួមទាំងការប្រហារជីវិតទៅលើអ្នកទោសដោយគ្មានហេតុផលសមស្របចំណែកឯអ៊ីសាខុសវិញនឹងត្រូវបានចោទប្រកាន់ពីបទឃុបឃិតទទួលទំនិញនិងលុយដែលបានមកពីការលួចបន្លំមករក្សាទុកជាទ្រព្យផ្ទាល់ខ្លួនប៉ុន្តែបន្ទាប់ពីឆ្លងកាត់ការកាត់ក្តីតុលាការក៏បានសម្រេចដោះលែងខ្លួនអ៊ីសាខុសវិញនៅក្នុងខែធ្នូឆ្នាំ1944ដោយសារតែអត់មានភស្តុតាងគ្រប់គ្រាន់នៅក្នុងការចោទប្រកាន់នាងប៉ុន្តែសម្រាប់ខាលវិញគឺគាត់អត់រួចខ្លួនទេគាត់ត្រូវទទួលនៅទោសប្រហារជីវិតដោយត្រូវបានបាញ់សម្លាប់នៅប៊ូខិនវ៉ាល់នៅថ្ងៃទី5ខែមេសាឆ្នាំ1945គឺគាត់ត្រូវបានប្រហារជីវិតត្រឹមតែ6ថ្ងៃប៉ុណ្ណោះមុនពេលដែលកងទ័ពអាមេរិកចូលមករំដោះជំរំប៊ូខិនវ៉ាល់និយាយពីអ៊ីសាខុសវិញបន្ទាប់ពីនាងត្រូវបានដោះលែងខ្លួននាងក៏បាននាំកូនទៅរស់នៅជាមួយនឹងសាច់ញាតិនៅក្នុងតំបន់លូតវីសប៊ើកបន្ទាប់ពីជំរំប៊ូខិនវ៉ាល់ត្រូវបានជួយរំដោះដោយកងទ័ពអាមេរិកនៅថ្ងៃទី11ខែមេសាឆ្នាំ1945គឺនៅចុងសង្គ្រាមលោកលើកទី2ស្ថានភាពដ៏ឃោរឃៅដែលមាននៅក្នុងជំរំក៏ត្រូវបានលាតត្រដាងសក្ខីកម្មពីអ្នកទោសជាច្រើនអ្នកបាននាំឲ្យអាមេរិកព្យាយាមតាមស្វែងរកចាប់ខ្លួនអ្នកដែលពាក់ព័ន្ធយកមកកាត់ទោសហើយនៅក្នុងនោះគឺប្រកាសណាស់អ៊ីលសាខុសស្ត្រីដ៏អាក្រក់បំផុតដែលអ្នកទោសទាំងអស់គ្នាស្អប់ក៏អត់រួចខ្លួនដែរអ៊ីសាខុសត្រូវបានចាប់ខ្លួននៅថ្ងៃទី30ខែមិថុនាឆ្នាំ1945បន្ទាប់ពីមានអតីតអ្នកទោសម្នាក់បានប្រទះឃើញនាងនៅតាមផ្លូវដែលចៃដន្យនៅក្នុងឆ្នាំ1947ការកាត់ក្តីក៏ត្រូវបានធ្វើឡើងដោយតុលាការយោធាអាមេរិកនៅក្នុងតំបន់ដាហាវជនជាប់ចោទទាំងអស់មានចំនួន31នាក់ដែលនៅក្នុងនោះគឺមានតែអ៊ីសាខុសម្នាក់ទេដែលគឺជាមនុស្សស្រីពួកគេទាំងអស់ត្រូវរងនឹងការចោទប្រកាន់ពីបទប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមនៅប៊ូខិនវ៉ាល់គឺការឃុំខ្លួនធ្វើបាបទៅលើអ្នកទោសដែលជាជាតិសាសន៍ដទៃនៅអំឡុងសង្គ្រាមលោកលើកទី2ហ្នឹងបတ်តែអ៊ីសាខុសនឹងមិនមានទូនាទីការងារអីនៅក្នុងក្រុម SS ឬក៏នៅប៊ូខិនវ៉ាល់នឹងក៏ដោយនាងត្រឹមតែជាស្ត្រីមេផ្ទះម្នាក់ប៉ុន្តែគេក៏អាចចោទប្រកាន់នាងបានពីបទបានដឹងឮនិងបានចូលរួមនៅក្នុងផែនការជាក្រុមក្នុងការប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមហើយបើទោះបីជានាងមិនបានប្រព្រឹត្តឬក៏សម្លាប់នរណាម្នាក់ដោយផ្ទាល់ដៃនាងក៏ដោយឲ្យតែមានឈ្មោះថាចូលរួមពាក់ព័ន្ធនឹងទង្វើឧក្រិដ្ឋកម្មហ្នឹងគឺសុទ្ធតែអាចចោទប្រកាន់បានបូករួមទាំងសក្ខីកម្មពីសាក្សីជាច្រើនដែលបានលើកឡើងពីទង្វើដ៏ឃោរឃៅរបស់នាងទីបំផុតអ៊ីសាខុសក៏ត្រូវបានកាត់ទោសឲ្យជាប់គុកអស់មួយជីវិតនៅថ្ងៃទី14ខែសីហាឆ្នាំ1947នៅក្នុងនោះមានជនជាប់ចោទមួយចំនួនផ្សេងទៀតត្រូវបានកាត់ទោសប្រហារជីវិតដោយសារតែទង្វើឃោរឃៅរបស់ពួកគេប៉ុន្តែអ៊ីលសាខុសដែលគេនិយាយថាជាស្ត្រីដ៏ឃោរឃៅម្នាក់ដែរនាងបែរជាអាចគេចផុតពីទោសប្រហារជីវិតដែលនេះគេជឿថាដោយសារតែពេលហ្នឹងអ៊ីលសាខុសនាងមានទម្ងន់7ខែ
ដែលរឿងដែលនាងមានទម្ងន់នឹងវាក៏បកជាការភ្ញាក់ផ្អើលនិងហួសចិត្តមួយដែរដែលគេអត់ដឹងថាកូននៅក្នុងផ្ទៃរបស់នាងគឺជាកូនរបស់អ្នកណាទេខណៈដែលនាងត្រូវបានឃុំខ្លួនដាច់ដោយឡែកតែឯងហើយនាងក៏អត់ព្រមនិយាយដែរថាឪពុកកូននឹងគឺជាអ្នកណាគេបានត្រឹមតែសង្ស័យថាអាចជាអ្នកទោសអាឡម៉ង់ម្នាក់មិនចឹងទេមានតែអ្នកសួរចម្លើយនាងយ៉ាងណាគេបានគិតថាអ៊ីសាខនាងមានគម្រោងក្នុងការធ្វើឲ្យខ្លួនឯងមានផ្ទៃពោះនឹងដើម្បីក្នុងចេតនាបធូរបន្ថយទោសនឹងឯងនៅក្នុងឆ្នាំ1947នឹងនាងក៏បានសម្រាលកូនម្នាក់នឹងនៅក្នុងគុកដែលគឺជាកូនប្រុសហើយនាងបានដាក់ឈ្មោះគេថា Uwe Cooler បន្ទាប់ពីសម្រាលហើយកូនប្រុសរបស់នាងក៏ត្រូវបានយកទៅរស់នៅក្នុងមណ្ឌលទោះបីជាអ៊ីសាខនាងត្រូវបានកាត់ក្តីរួចហើយក៏ដោយប៉ុន្តែនៅក្រោយមកសំណុំរឿងក្តីរបស់នាងត្រូវបានត្រួតពិនិត្យឡើងវិញជាច្រើនដំណាក់កាលដែលគេធ្វើឲ្យប្រកាសថាតើការផ្ដន្ទាទោសរបស់នាងគឺវាត្រឹមត្រូវទៅតាមច្បាប់ឬអត់ដោយសារតែរឿងក្តីរបស់អ៊ីសាខវារៀងមានភាពស្មុគស្មាញពីព្រោះថាការកាត់ក្តីទៅលើនាងពីលើកមុនហ្នឹងវាភាគច្រើនផ្អែកទៅលើសម្ដីសាក្សីសុទ្ធសាធដែលស្ទើរតែមិនមានភស្តុតាងមកបញ្ជាក់ច្បាស់លាស់តាមសាក្សីគឺបានលើកឡើងថាអ៊ីសាខនាងបានបញ្ជាឲ្យមានការសម្លាប់អ្នកទោសដើម្បីយកស្បែកសាករបស់ពួកគេទៅរក្សាទុកឬក៏យកទៅផលិតជាសម្ភារៈផ្សេងហើយនៅក្រោយពេលដែលប៊ូខាន់វ៉ាត្រូវបានរំដោះនឹងគេក៏បានរកឃើញនៅរបស់របរមួយចំនួនដែលពាក់ព័ន្ធទៅនឹងសរីរាង្គរបស់មនុស្សផងដែរប៉ុន្តែរបស់ទាំងអស់ហ្នឹងគឺគេបានរកឃើញនៅក្នុងបន្ទប់ពេទ្យក្នុងហ្នឹងគឺគេបានរកឃើញនៅគ្រឿងក្នុងរបស់មនុស្សមួយចំនួនដែលបានត្រាំនៅក្នុងកែវមានក្បាលមនុស្សចំនួន2ដែលគេបានប្រើវិធីធ្វើឲ្យវារួមតូចប៉ុន្តែរបស់ទាំងនេះគឺវាអត់មានអីពាក់ព័ន្ធទៅនឹងអ៊ីសាខទេអានេះគឺជាប់ពាក់ព័ន្ធទៅនឹងគ្រូពេទ្យខាងផ្នែកពិសោធន៍ហើយសាក្សីក៏អត់មានលើកយករបស់ទាំងហ្នឹងមកនិយាយដែរសាក្សីបានចោទប្រកាន់នាងពាក់ព័ន្ធទៅនឹងស្នាមសាក់ហើយនៅក្នុងហ្នឹងគេក៏បានរកឃើញនៅស្បែកមនុស្សមួយចំនួនដែលមានជាប់ស្នាមសាក់នៅលើហ្នឹងដែលត្រូវបានកាត់ហើយរក្សាទុកប៉ុន្តែស្បែកដែលមានស្នាមសាក់ទាំងអស់ហ្នឹងក៏ត្រូវបានរកឃើញនៅក្នុងបន្ទប់ពេទ្យដូចគ្នាគឺមិនមែនរកឃើញនៅក្នុងផ្ទះដែលអ៊ីសាខធ្លាប់រស់នៅទេដូច្នេះគឺវាអាចបញ្ជាក់បានទេថាស្បែកដែលជាប់ស្នាមសាក់ទាំងអស់ហ្នឹងគឺមានជាប់ពាក់ព័ន្ធទៅនឹងអ៊ីសាខដោយទៅវិញអ្នកដែលគេសង្ស័យថាអាចជាប់ពាក់ព័ន្ធទៅនឹងស្បែកទាំងអស់ហ្នឹងគឺជាដុកទ័រម្នាក់ដែលមានឈ្មោះថាដុកទ័រអេរីសដែលដុកទ័រអេរីសហ្នឹងគឺជាដុកទ័រម្នាក់ផ្សេងទៀតមិនមែនជាដុកទ័រដែលមានឈ្មោះថាវ៉ាល់ដាម៉ាដែលធ្លាប់មានទំនាក់ទំនងស្នេហាជាមួយនឹងអ៊ីសាខហ្នឹងទេគេបានសង្ស័យទៅលើដុកទ័រអេរីសហ្នឹងដោយសារតែគាត់គឺជាអ្នកដែលបានធ្វើពិសោធន៍ពាក់ព័ន្ធទៅនឹងមនុស្សដែលមានស្នាមសាក់ហើយគាត់ថែមទាំងបានទៅសេរបាយការណ៍ពាក់ព័ន្ធទៅនឹងការពិសោធន៍របស់គាត់គឺគាត់ចង់ដឹងថាតើមនុស្សដែលចូលចិត្តសាក់នៅលើរាងកាយហ្នឹងពួកគេមានទំនោរភាគច្រើនគឺជាមនុស្សដែលខូខើឬក៏ជាអក្រិតជនឬអត់ដូច្នេះគឺគេជឿថាស្នាមសាក់ទាំងអស់ហ្នឹងទំនងជារបស់ដុកទ័រម្នាក់ហ្នឹងទៅវិញទេហើយខ្ញុំចង់បញ្ជាក់ថាដុកទ័រទាំងពីរនាក់ហ្នឹងទាំងដុកទ័រអេរីសនិងទាំងដុកទ័រវ៉ាល់ដាម៉ាដែលមានទំនាក់ទំនងជាមួយនឹងអ៊ីសាខហ្នឹងក៏ត្រូវបានចាប់ខ្លួនដែរប៉ុន្តែគឺគេអត់បាននិយាយពីពាក្យសារភាពរបស់ពួកគាត់ទេពាក់ព័ន្ធទៅនឹងសម្ភារៈដែលធ្វើមកពីស្បែកមនុស្សវិញនៅក្នុងហ្នឹងគឺគេបានរកឃើញនៅស្រោមកវិតមួយដែលបញ្ជាក់ថាធ្វើមកពីស្បែកមនុស្សប៉ុន្តែគឺស្រោមកវិតហ្នឹងវាអត់មានជាប់ពាក់ព័ន្ធអីទៅនឹងអ៊ីសាខទេគឺមានអ្នកបញ្ជាក់ថាវាត្រូវបានបញ្ជាឲ្យធ្វើដោយអ្នកផ្សេងបាននិយាយពីគម្របអាល់ប៊ុមរូបថតដែលមានសាក្សីបាននិយាយថាធ្លាប់បានឃើញមានស្នាមសាក់ហ្នឹងគឺគេរកអត់ឃើញទេរីឯអំពូលបញ្ឈរលើតុវិញគឺគេប្រមូលបានអំពូលចំនួន2ដែលត្រូវបានយកចេញពីផ្ទះវីឡាដែលអ៊ីសាខធ្លាប់រស់នៅប៉ុន្តែគឺគេបាននិយាយថាគេបានពិនិត្យទៅលើអំពូលទាំងពីរហ្នឹងហើយវាមិនមែនធ្វើមកពីស្បែកមនុស្សទេប៉ុន្តែវាធ្វើមកពីស្បែកពពែអញ្ចឹងគឺវាខុសពីការលើកឡើងរបស់សាក្សីហើយគេពិតជាអត់អាចរកឃើញភស្តុតាងមកបញ្ជាក់បានពិតមែនថាអ៊ីសាខធ្លាប់បានបញ្ជាឲ្យធ្វើការសម្លាប់មនុស្សយកស្បែកហ្នឹងហើយវាក៏មិនមានសាក្សីណាម្នាក់ដែលធ្លាប់បានស្ដាប់ឮដោយផ្ទាល់ទៅជាថាអ៊ីសាខធ្លាប់បានបញ្ជាឲ្យធ្វើការសម្លាប់មនុស្សដើម្បីយកស្បែកអញ្ចឹងវាត្រូវបានចាត់ទុកថាការលើកឡើងរបស់សាក្សីគឺអត់អាចយកជាការបាន 100% ទេពីព្រោះថាជួនកាលទៅពួកគាត់អាចនឹងយល់ច្រឡំខ្លួនឯងវាអាចគ្រាន់តែជាការស្មានរបស់ពួកគាត់ដោយសារតែពួកគាត់ធ្លាប់បានឃើញអ៊ីសាខជ្រើសរើសអ្នកទោសដែលមានស្នាមសាក់យកទៅហើយពួកគេក៏អាចនឹងយល់ច្រឡំដែរថាស្បែកដែលពួកគេទទួលបានយកមកធ្វើជាគម្រោងពូលហ្នឹងគឺជាស្បែកមនុស្សប៉ុន្តែការពិតគឺវាមិនមែនទេអ្វីដែលគេអាចចោទប្រកាន់ទៅលើអ៊ីសាខបានគឺពាក់ព័ន្ធទៅនឹងការវាយធ្វើបាបទៅលើអ្នកទោសដោយផ្ទាល់និងរាយការណ៍ឲ្យមានការដាក់ទារុណកម្មទៅលើអ្នកទោស
ប៉ុន្តែវាក៏មិនមានភស្តុតាងបញ្ជាក់ដែរថានាងធ្លាប់បានវាយទៅលើអ្នកទោសណាម្នាក់រហូតដល់បាត់បង់ជីវិតមួយវិញទៀតគឺគេឃើញថាអ្នកទោសដែលនាងបានធ្វើបាបពួកគេភាគច្រើនគឺជាជនជាតិអាល្លឺម៉ង់ដោយអត់សូវមានជនបរទេសដែលគេរាប់ថាជាអ្នកទោសសង្គ្រាមទេហើយការកាត់ក្តីរបស់អាមេរិកគឺគេផ្ដោតសំខាន់ទៅលើឧក្រិដ្ឋកម្មសង្គ្រាមដូច្នេះការធ្វើបាបទៅលើជនជាតិអាល្លឺម៉ង់ដូចគ្នាអញ្ចឹងគឺគេអត់រាប់ចូលថាជាឧក្រិដ្ឋកម្មសង្គ្រាមទេវាអាចពាក់ព័ន្ធទៅនឹងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិអីអញ្ចឹងវិញហើយតាក់ទងខាងហ្នឹងគឺអាមេរិកអត់មានសិទ្ធិទេអញ្ចឹងបន្ទាប់ពីឆ្លងកាត់ការត្រួតពិនិត្យជាច្រើនដំណាក់កាលគឺមានការយល់ឃើញដូចគ្នារហូតដល់អ្នកចុងក្រោយគេដែលត្រូវជាអ្នកសម្រេចគឺជាលោកអភិបាលយោធាដែលគ្រប់គ្រងនៅអាល្លឺម៉ង់នឹងបដិអាសន្នដែលមានឈ្មោះថាលោក Lucius Clay ដែលលោក Clay ក៏បានសម្រេចបន្ធូរបន្ថយទោសរបស់ Issacock ពីជាប់គុកអស់មួយជីវិតមកជាប់គុកត្រឹមរយៈពេល4ឆ្នាំវិញដែលនេះជាអ្វីដែលគេអាចប្រកែកបានពីព្រោះថាគេធ្វើទៅតាមច្បាប់ការសម្រេចនេះត្រូវបានធ្វើឡើងនៅថ្ងៃទី8ខែមិថុនាឆ្នាំ1948បន្ទាប់ពី Issacock បានជាប់ឃុំអស់រយៈពេល3ឆ្នាំអញ្ចឹងគឺមានន័យថានាងនៅសល់តែ1ឆ្នាំទៀតទេអាចត្រូវបានដោះលែងខ្លួនហើយវាច្បាស់ណាស់ថាការសម្រេចបន្ធូរបន្ថយទោសរបស់ Issacock មកជាប់ទោសស្រាលបែបហ្នឹងតុលាការអាមេរិកទទួលរងនៅការរិះគន់ជាខ្លាំងជាពិសេសគឺជាលោក Clay Issacock នាងត្រូវបានមនុស្សពេញមកពិភពលោកស្អប់នាងដោយសារតែសារព័ត៌មានបានចុះផ្សព្វផ្សាយពីរឿងដ៏អាក្រក់របស់នាងទោះបីជាសារព័ត៌មានទាំងអស់ហ្នឹងក្រោយមកត្រូវបានគេលើកឡើងថាបានចុះផ្សាយនៅរឿងរ៉ាវបំភ្លើសខុសពីការពិតដោយសារតែគេអាចរកភស្តុតាងមកបញ្ជាក់បានទេថា Issacock នាងពិតជាបានបញ្ជាឲ្យមានការសម្លាប់អ្នកទោសដើម្បីយកស្បែកទៅធ្វើជាសម្ភារៈអញ្ចឹងវាត្រូវបានចាត់ទុកថាសារព័ត៌មានទាំងអស់ហ្នឹងបានចុះផ្សាយបំភ្លើសខុសពីការពិតប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក៏មនុស្សជាច្រើនអត់ខ្វល់ទេទោះជាមានភស្តុតាងឬក៏មិនមានភស្តុតាងក៏ដោយពួកគេនៅតែជឿជាក់ថា Issacock ពិតជាបានធ្វើនៅទង្វើដ៏អាក្រក់នឹងពិតមែនពាក់ព័ន្ធនឹងរឿងដែលមនុស្សប្រតិកម្មហ្នឹងលោក Clay គាត់ក៏បានចេញមកបកស្រាយដែរដែលគាត់បាននិយាយថាគាត់ក៏គ្មានក្តីអាណិតចំពោះ Issacock ដែរនាងគឺជាមនុស្សស្រីដ៏អាក្រក់នាងប្រកាសជាអាចទទួលទោសតាមច្បាប់របស់អាល្លឺម៉ង់ប៉ុន្តែសម្រាប់ពួកយើងគឺពួកយើងអត់មានសិទ្ធិទេដោយសារតែបទល្មើសរបស់នាងភាគច្រើនគឺទៅលើប្រជាជនអាល្លឺម៉ង់ទោះបីជាលោក Clay គាត់បានចេញមកបកស្រាយហើយក៏ដោយថារឿងហ្នឹងវាពាក់ព័ន្ធទៅនឹងច្បាប់ប៉ុន្តែក៏នៅតែមានមនុស្សជាច្រើនពួកគេអត់យល់ហើយពួកគេនៅតែធ្វើការរិះគន់និងខឹងស្អប់ទៅលើគាត់ជាខ្លាំងទាំងសារព័ត៌មានធំៗជាច្រើនបានចុះផ្សាយរិះគន់សើចចំអកតាក់ទងទៅនឹងការកាត់ក្តីនឹងហើយរួមទាំងប្រជាជននៅអាមេរិកដែលពួកគេអត់សុខចិត្តពួកគេបានប្រមូលផ្ដុំគ្នាធ្វើការតវ៉ាប្រឆាំងទៅនឹងការសម្រាលទោសរបស់ Issacock ដោយសារតែមានសម្ពាធពីសាធារណជនខ្លាំងពេកទីបំផុតក៏មានការស៊ើបអង្កេតទៅលើការកាត់ក្តីរបស់ Issacock ម្ដងទៀតដោយគេធ្វើការស៊ើបអង្កេតថាតើរឿងក្តីរបស់នាងអាចកាត់ក្តីម្ដងទៀតបានឬក៏អត់ពីព្រោះថាវាពាក់ព័ន្ធទៅនឹងច្បាប់ហើយទីបំផុតគេក៏អាចកាត់ក្តីនាងម្ដងទៀតបានប៉ុន្តែលើកនេះគឺមិនមែនអាមេរិកជាអ្នកកាត់ក្តីទេគឺគេនឹងបកគោរឿងក្តីរបស់នាងទៅឲ្យខាងអាល្លឺម៉ង់ខាងលិចជាអ្នកកាត់ក្តីម្ដងIssacock បន្ទាប់ពីនាងត្រូវបានគេដោះលែងខ្លួននៅក្នុងឆ្នាំ1949នាងក៏ត្រូវបានចាប់ខ្លួនភ្លាមៗម្ដងទៀតដើម្បីយកមកកាត់ក្តីនៅក្រោមតុលាការអាល្លឺម៉ង់ខាងលិចនៅក្នុងទីក្រុង Augsburg នៅថ្ងៃទី27ខែវិច្ឆិកាឆ្នាំ1950ដែលពាក់ព័ន្ធទៅនឹងឧក្រិដ្ឋកម្មប្រឆាំងជនជាតិអាល្លឺម៉ង់នាងត្រូវបានចាត់ប្រកាន់ជាច្រើនករណីដែលគេអាចកំណត់ចំនួនបានច្បាស់ពាក់ព័ន្ធទៅនឹងការបង្ករបួសស្នាមធ្ងន់ធ្ងរការញុះញង់ឲ្យមានការបង្ករបួសស្នាមធ្ងន់ធ្ងរការញុះញង់ឲ្យមានអំពើមនុស្សឃាតនិងការញុះញង់ឲ្យមានអំពើប៉ុនប៉ងមនុស្សឃាតដែលចុងក្រោយនេះគឺមានន័យថាញុះញង់ឲ្យសម្លាប់ប៉ុន្តែមិនបានសម្រេចនៅក្នុងការកាត់ក្តីថ្មីនេះទោះបីជានៅតែមានសាក្សីបានលើកឡើងពីការដែល Issacock នឹងបានបញ្ជាឲ្យសម្លាប់អ្នកទោសយកស្បែកនឹងក៏ដោយក៏តុលាការអាល្លឺម៉ង់ខាងលិចនៅតែអត់អាចចាប់ប្រកាន់នាងពាក់ព័ន្ធទៅនឹងករណីនឹងពីព្រោះថាវានៅតែអត់មានភស្តុតាងបញ្ជាក់ហើយនៅក្នុងតុលាការ Issacock នាងបានបង្ហាញនៅភាពមានះដោយនាងមិនព្រមទទួលសារភាពកំហុសទាល់តែសោះសូម្បីតែកំហុសតិចតួចក៏ដោយនាងបាននិយាយថានាងមិនធ្លាប់បានដឹងឮនិងមិនធ្លាប់បានឃើញទាល់តែសោះនៅរឿងអាក្រក់ៗដែលបានកើតឡើងនៅក្នុង Buchenwald ពីព្រោះថានាងគ្មានតួនាទីការងារនៅក្នុងនឹងនាងគ្រាន់តែជាស្ត្រីមេផ្ទះម្នាក់ដែលរវល់ជាមួយនឹងការងារផ្ទះនិងមើលថែកូនហើយនាងបានលើកឡើងថាវាងាយស្រួលណាស់សម្រាប់នាងក្នុងការបន្លំឯកសារបន្លំឈ្មោះនិងទៅរស់នៅលាក់ខ្លួនកន្លែងណាមួយប៉ុន្តែនាងគ្មានហេតុផលនៅក្នុងការលាក់ខ្លួនទេ
ហើយនាងក៏មិនដែលនឹកស្មានថានឹងត្រូវបាននាំខ្លួនឡើងមកកាន់តុលាការដែរការកាត់ក្តីទៅលើអ៊ីសាខូបានបន្តរយៈពេល7សប្តាហ៍ប៉ុន្តែនៅប្រហែលថ្ងៃចុងក្រោយអ៊ីសាខូនាងស្រាប់តែមានបញ្ហាសុខភាពភ្លាមដោយនាងបានដួលស្លាប់នៅក្នុងតុលាការចំនួន2លើកគឺនៅចុងខែធ្នូឆ្នាំ1950ម្ដងនិងនៅខែមករាឆ្នាំ1951ម្ដងដោយបញ្ហាដួលស្លាប់របស់នាងគេមិនដឹងថាដោយសារតែកត្តាសុខភាពផ្លូវចិត្តរបស់នាងឬក៏គ្រាន់តែជាការធ្វើពុតរបស់នាងទេប៉ុន្តែបើសុខភាពរាងកាយគឺនាងអត់មានបញ្ហាអីទេទីបំផុតនៅថ្ងៃទី15ខែមករាឆ្នាំ1951តុលាការក៏បានប្រកាសសាលក្រមសម្រេចបើទោះបីជាពេលនឹងអត់មានវត្តមានអ៊ីសាខូនៅក្នុងតុលាការក៏ដោយវាប្រហែលជាដោយសារតែកត្តាសុខភាពរបស់នាងដោយតុលាការបានសម្រេចផ្តន្ទាទោសនាងឲ្យជាប់គុកអស់មួយជីវិតនិងបាត់បង់សិទ្ធិជាប្រជាជនស៊ីវិលជារៀងរហូតតុលាការបានលើកឡើងបន្ថែមទៀតថាឧក្រិដ្ឋកម្មរបស់អ៊ីសាខូគឺវាអាក្រក់ហួសហេតុព្រោះនាងគឺជាស្ត្រីតែនាងបែរជាគ្មានមនសិការគ្មានអារម្មណ៍គ្មានសេចក្តីមេត្តាអាណិតអាសូរក្នុងខ្លួនតែសោះវាផ្ទុយពីអ្វីដែលស្ត្រីគួរតែមាននាងបែរជាមិនដោយឲ្យគំនិតអាក្រក់របស់នាងធ្វើទៅតាមមហិច្ឆតាអំណាចនិងភាពអាត្មានិយមខ្លួនឯងអ៊ីសាខូនាងត្រូវបានឃុំខ្លួននៅក្នុងពន្ធនាគាររដ្ឋបាវ៉ារៀនហើយនាងបានព្យាយាមប្តឹងតវ៉ាផងបានធ្វើលិខិតស្នើសុំការអត់ឱនទោសផងបានប្តឹងទៅខាងសិទ្ធិមនុស្សអន្តរជាតិផងប៉ុន្តែវានៅតែអត់ទទួលបានលទ្ធផលអីបន្ទាប់ពីជាប់គុកអស់រយៈពេល20ឆ្នាំនៅក្នុងឆ្នាំ1966ដែលពេលហ្នឹងអ៊ីសាខូមានអាយុ60ឆ្នាំគឺពេលហ្នឹងនាងរៀងមានស្មារតីរៀងវែងវាន់រៀងស្មើស្មៃមានថ្ងៃមួយមានបុរសវ័យក្មេងម្នាក់បានទៅសួរសុខទុក្ខនាងនៅក្នុងគុកដែលពេលទៅដល់ហ្នឹងបុរសវ័យក្មេងម្នាក់ហ្នឹងក៏អត់មាននិយាយអីទេគាត់បានអង្គុយស្លឹងមុខរបស់អ៊ីសាខូមកសទុះរហូតដល់នាងមានអារម្មណ៍ភ័យខ្លាចពីព្រោះថានាងគិតថាបុរសវ័យក្មេងម្នាក់ហ្នឹងអាចជាកូនរបស់អតីតអ្នកទោសណាម្នាក់ដែលចូលមកទីហ្នឹងដើម្បីសងសឹកនាងអ៊ីសាខូនាងបានចាប់ផ្ដើមស្រែកនិងព្យាយាមរត់ចេញពីទីហ្នឹងប៉ុន្តែបានអ្នកយាមចាប់នាងហើយពេលហ្នឹងហើយទើបបុរសវ័យក្មេងម្នាក់ហ្នឹងបាននិយាយប្រាប់នាងថាខ្ញុំគឺជាអូវ៉ាគឺជាកូនប្រុសរបស់អ្នកដែលគាត់គឺជាកូនប្រុសបើគេដែលបានកើតនៅក្នុងគុកនៅក្នុងឆ្នាំ1947នឹងឯងដែលមកដល់ពេលឥឡូវហ្នឹងគាត់មានអាយុ19ឆ្នាំហើយបើរំលឹកទៅកាន់អតីតកាលនៅពេលដែលគាត់ត្រូវបានយកទៅរស់នៅមណ្ឌលហ្នឹងគឺគាត់អត់ដែលបានដឹងទេថាឪពុកម្ដាយរបស់គាត់គឺជាអ្នកណាប៉ុន្តែនៅពេលដែលគាត់មានអាយុ8ឆ្នាំគឺវាមានម្ដងដែលគាត់បានប្រទះឃើញឈ្មោះម៉ាក់របស់គាត់នៅក្នុងសំបុត្រកំណើតរបស់គាត់ទើបគាត់បានចងចាំនិងស្គាល់ឈ្មោះម៉ាក់របស់គាត់ចាប់តាំងពីពេលហ្នឹងមកហើយទើបតែរហូតមកដល់ពេលគាត់អាយុ19ឆ្នាំហ្នឹងទើបគាត់បានប្រទះឃើញសារព័ត៌មានដែលបានចុះផ្សាយពីអ៊ីសាខូដែលគាត់បានចាប់អារម្មណ៍ថាគឺឈ្មោះដូចជាឈ្មោះម៉ាក់របស់គាត់ហើយនៅពេលដែលគាត់អានទៅក៏ធ្វើឲ្យគាត់កាន់តែសង្ស័យថាវាអាចទៅរួចថាអ៊ីសាខូគឺជាម៉ាក់របស់គាត់ក៏បានសួរបញ្ជាក់រឿងហ្នឹងជាមួយនឹងអាណាព្យាបាលរបស់គាត់ហើយបន្ទាប់ពីដឹងការពិតហើយគាត់ក៏បានសម្រេចមកជួបជាមួយនឹងម៉ាក់របស់គាត់នៅពន្ធនាគារហ្នឹងគាត់បានមកជួបជាមួយនឹងម៉ាក់របស់គាត់ដោយអារម្មណ៍រំភើបដោយគាត់ខ្វល់ទេថាម៉ាក់របស់គាត់គឺជាមនុស្សអាក្រក់ហើយគេស្អប់ខ្លាំងប៉ុណ្ណាពេលដែលជួបគ្នានឹងអ៊ីសាខូតែងតែប្រាប់គាត់ថានាងអត់មានទោសទេនាងត្រូវបានគេចោទប្រកាន់ប៉ុន្តែអូវ៉ាក៏អត់ចង់ដឹងរឿងហ្នឹងទេគាត់មិនព្យាយាមសួរម៉ាក់គាត់ពីរឿងរ៉ាវដែលបានកើតឡើងនៅប៊ូខាន់វ៉ាទេគឺគាត់អត់ចង់រំលឹកពីរឿងឈឺចាប់គាត់គ្រាន់តែចង់មានពេលវេលាល្អៗជាមួយនឹងម៉ាក់គាត់ហើយគាត់ក៏មិនជឿដែរថាម៉ាក់គាត់គ្មានកំហុសអ្វីដែលគាត់ចង់បានគឺគាត់គ្រាន់តែសង្ឃឹមថាម៉ាក់របស់គាត់នឹងអាចចេញមកក្រៅនៅថ្ងៃណាមួយហើយគាត់នឹងកែប្រែនៅគំនិតការយល់ឃើញរបស់គាត់ទោះជាយ៉ាងណាក៏ដោយគាត់បាននិយាយថាគាត់មិនបានដឹងទេថារឿងរ៉ាវនៅពេលហ្នឹងវាបែបណាខ្លះប៉ុន្តែគាត់មានអារម្មណ៍ថាម៉ាក់របស់គាត់មិនអាក្រក់ខ្លាំងដោយសារព័ត៌មានដែលបានចុះផ្សាយទេគាត់គ្រាន់តែជាមនុស្សម្នាក់ដែលនៅប៊ូខាន់វ៉ាដូច្នេះគាត់ត្រូវតែប្រព្រឹត្តនៅទង្វើដោយដែលអ្នកទាំងអស់គ្នានៅទីហ្នឹងប្រព្រឹត្តដែរអូវ៉ាគាត់បានព្យាយាមទៅសួរសុខទុក្ខម៉ាក់របស់គាត់ជារៀងរាល់ខែប៉ុន្តែបន្ទាប់ពីបានជួបគ្នាមិនបានយូរប៉ុន្មាននៅថ្ងៃទី1ខែកញ្ញាឆ្នាំ1967គាត់ក៏ទទួលដំណឹងអកុសលថាម៉ាក់របស់គាត់អ៊ីលសាខូបានធ្វើអត្តឃាតខ្លួនឯងនៅក្នុងគុកដោយគាត់បានចងកខ្លួនឯងដោយបំណែកកំរាលពុកគាត់បានបាត់បង់ជីវិតនៅក្នុងអាយុ60ឆ្នាំនៅខ្វះតែ3សប្តាហ៍ទៀតទេគឺចូល61
នៅមុនពេលធ្វើអត្តឃាតគេបានឃើញថាអ៊ីសខតែងតែមានអារម្មណ៍ស្មើសម័យដោយការភ័យខ្លាចដែលនាងបានសម័យឃើញថាក្រុមជនរងគ្រោះដែលនៅរស់រានមានជីវិតពីប៊ូខាន់វ៉ាល់ហ្នឹងបានប្រមូលផ្ដុំគ្នាសម្រុកចូលមកក្នុងគុកដើម្បីសម្លាប់នាងគឺនាងតែងតែស្រែកអាឡូអាឡាទាំងថ្ងៃទាំងយប់រហូតដល់អ្នកទោសផ្សេងទៀតនិងអ្នកយាមអីហ្នឹងឡើងស៊ាំទៅនឹងអាកប្បកិរិយាហ្នឹងហើយពួកគេមិនសូវជាល្វីល្វល់អើពើនឹងនាងទេនៅមុនពេលដែលនាងធ្វើអត្តឃាតហ្នឹងអ៊ីសាខនាងក៏បានស្រែកដែរប៉ុន្តែដោយសារតែវាដូចជារឿងធម្មតាទៅហើយទើបមិនមានការចាប់អារម្មណ៍មុននឹងស្លាប់នាងក៏បានបន្សល់សំបុត្រមួយច្បាប់ទុកសម្រាប់កូនប្រុសរបស់នាង Uber ដែរដែលនៅក្នុងសំបុត្រហ្នឹងនាងបានសរសេរថាវាគ្មានមធ្យោបាយអីផ្សេងទេការស្លាប់គឺជាការដោះលែងនាងបើនិយាយពីកូនពីរនាក់ផ្សេងទៀតរបស់អ៊ីសាខវិញពួកគេត្រូវបានរស់នៅជាមួយនឹងសាច់ញាតិហើយវាជារឿងអកុសលសម្រាប់កូនប្រុសច្បងដែលគាត់បានធ្វើអត្តឃាតនៅក្នុងអាយុ26ឆ្នាំនៅក្នុងឆ្នាំ1964និយាយទៅគឺស្លាប់មុនម៉ាក់របស់គាត់3ឆ្នាំមូលហេតុដែលគាត់ធ្វើអត្តឃាតត្រូវបានគេនិយាយថាដោយសារតែគាត់រងនៅភាពអាម៉ាស់គាត់អាចទ្រាំទ្របានទៅនឹងអ្វីដែលប៉ាម៉ាក់របស់គាត់បានធ្វើរីឯចំណែកកូនស្រីវិញគឺនាងនៅតែបន្តរស់នៅជាធម្មតានៅក្នុងឆ្នាំ1971 Uber គាត់បានចេញមុខនៅក្នុងសារព័ត៌មានដើម្បីព្យាយាមស្ដារកេរ្តិ៍ឈ្មោះម៉ាករបស់គាត់ឡើងមកវិញដោយសារតែព័ត៌មានដែលបានចុះផ្សាយកន្លងមកវាហាក់បីដូចជាបំភ្លើសខុសពីការពិតដោយសារតែយើងបានដឹងស្រាប់ហើយការកាត់ក្តីទៅលើអ៊ីសាខប្រមាណលើកសុទ្ធតែបានលើកឡើងថាអត់មានភស្តុតាងបញ្ជាក់គ្រប់គ្រាន់ទេថានាងជាប់ពាក់ព័ន្ធទៅនឹងការបញ្ជាឲ្យសម្រាប់អ្នកទោសដើម្បីយកស្បែកនឹងប៉ុន្តែទោះបីជាគាត់ព្យាយាមយ៉ាងណាក៏ដោយក៏វាអត់ប្រយោជន៍ដែរវាហាក់បីដូចជាអត់មានអ្នកណាម្នាក់ជឿទេថាម៉ាក់របស់គាត់ពិតជាអត់ពាក់ព័ន្ធទៅនឹងរឿងហ្នឹងហើយតាក់ទងទៅនឹងរឿងចង្គៀងទាំងពីរដែលគេបានរកឃើញនៅប៊ូខាន់វ៉ាហ្នឹងទោះបីជាពេលកាត់ក្តីគេបានលើកឡើងថាចង្គៀងហ្នឹងវាត្រូវបានធ្វើឡើងដោយស្បែកពពែក៏ដោយក៏មនុស្សនៅតែជឿថាចង្គៀងហ្នឹងត្រូវបានធ្វើឡើងដោយស្បែកមនុស្សហើយចង្គៀងទាំងពីរហ្នឹងវាមានចង្គៀងតូចមួយចង្គៀងធំមួយដែលចង្គៀងតូចវាមានគម្របចង្គៀងរូបរាងមូលរីឯចង្គៀងធំគឺវាមានរាងជ្រុងហើយចង្គៀងទាំងពីរហ្នឹងបន្ទាប់ពីជំរំប៊ូខាន់វ៉ាត្រូវបានរំដោះភ្លាមអាចចង្គៀងតូចក៏ត្រូវបានអ្នកទោសម្នាក់យកទៅរក្សាទុកជាកម្មសិទ្ធិផ្ទាល់ខ្លួនដោយសារតែគាត់ជឿថាវាត្រូវបានធ្វើពីស្បែកមនុស្សអញ្ចឹងគឺគាត់ចង់រក្សាវាទុករីឯចង្គៀងធំវិញវាត្រូវបានរក្សាទុកនៅប៊ូខាន់វ៉ាដដែលប៉ុន្តែនៅពេលដែលមានគណៈប្រតិភូសហភាពអង់គ្លេសម្នាក់បានចុះមកទស្សនានៅទីហ្នឹងគាត់ក៏បានកាត់យកអាផ្នែកខាងលើនៃចង្គៀងហ្នឹងមកជ្រុងដើម្បីយកទៅប្រទេសអង់គ្លេសរបស់គាត់ហើយក្រោយមកទៀតចង្គៀងហ្នឹងក៏វាត្រូវបានគេលួចកាត់យកទៅជាបន្តបន្ទាប់ចុងក្រោយគឺនៅសល់តែក្រងឆ្អឹងទេវាអស់អាស្បែកដែលគ្របនៅជុំវិញគម្របចង្គៀងហ្នឹងនៅក្នុងឆ្នាំ1953ប៊ូខាន់វ៉ាក៏បានចាប់ផ្ដើមដំណើរការជាសារមន្ទីរមួយហើយនៅក្នុងពេលហ្នឹងគេក៏ចាប់ផ្ដើមប្រកាសប្រមូលនៅសម្ភារៈពីមុនមកត្រឡប់មកចូលសារមន្ទីរប៊ូខាន់វ៉ាហ្នឹងវិញពេលហ្នឹងគម្របចង្គៀងអាតូចដែលអតីតអ្នកទោសគាត់ធ្លាប់យកទៅពីមុនហ្នឹងក៏ត្រូវបានយកត្រឡប់មកវិញប៉ុន្តែអាបំណែកខាងលើនៃចង្គៀងធំដែលជនជាតិអង់គ្លេសយកទៅគឺអត់បានយកត្រឡប់មកវិញទេនៅក្នុងឆ្នាំ1992នៅពេលដែលគេមានបច្ចេកវិទ្យារៀងទំនើបជាងមុនគេក៏បានធ្វើតេស្តទៅលើចង្គៀងអាតូចដែលមាននៅក្នុងសារមន្ទីរនឹងដែរដែលគេក៏ចង់បញ្ជាក់ឲ្យច្បាស់ដែរថាចង្គៀងហ្នឹងវាពិតជាធ្វើឡើងដោយស្បែកមនុស្សមែនឬក៏អត់ប៉ុន្តែលទ្ធផលគឺគេបានបញ្ជាក់ថាចង្គៀងហ្នឹងអត់អាចធ្វើមកពីស្បែកមនុស្សទេវាអាចជាផ្លាស្ទិកប៉ុន្តែនៅក្នុងឆ្នាំ2023ថ្មីនេះនៅពេលដែលបច្ចេកវិទ្យាវាកាន់តែទំនើបទៅទៀតគេក៏បានធ្វើតេស្តចង្គៀងហ្នឹងមួយសារទៀតហើយលទ្ធផលគឺវាបានបង្ហាញថាចង្គៀងហ្នឹងគឺពិតជាធ្វើមកពីស្បែកមនុស្សមែនដូច្នេះគឺវាអាចទៅរួចថាការលើកឡើងរបស់អតីតអ្នកទោសពីមុនមកគឺវាជាការពិតអ៊ីសាខនាងអាចជាអ្នកដែលបានបញ្ជាឲ្យធ្វើការសម្លាប់ទៅលើអ្នកទោសដើម្បីយកស្បែកមកធ្វើជាចង្គៀងនឹងមែនប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយរឿងហ្នឹងគឺដូចជាអត់ទាន់មានការប្រកាសជាផ្លូវការទេថាអ៊ីសាខនាងពាក់ព័ន្ធទៅនឹងរឿងចង្គៀងហ្នឹងពីព្រោះថាជួនទៅវាអញ្ចេះទៀតអាស្បែកដែលគេយកមកធ្វើចង្គៀងហ្នឹងវាគឺជាស្បែករបស់អ្នកទោសដែលបានបាត់បង់ជីវិតហើយវាមិនមែនជាករណីសម្លាប់ដើម្បីយកស្បែកទេហើយគេក៏មិនអាចកំណត់ច្បាស់ដែរថាគឺជាអ៊ីលសាខជាអ្នកបញ្ជាឲ្យធ្វើចង្គៀងហ្នឹងនៅក្នុងឆ្នាំ2023នឹងដូចគ្នាអាបំណែកគម្របចង្គៀងអាធំខាងលើដែលខាងអង់គ្លេសយកទៅតាំងពីឆ្នាំ1945ហ្នឹងទីបំផុតវាក៏បានយកត្រឡប់មកកាន់សារមន្ទីរប៊ូខាន់វ៉ាល់វិញដែលបំណែកហ្នឹងវាគឺជាបំណែកដែលសេសសល់តែមួយគត់សម្រាប់ចង្គៀងអាធំហ
ហើយខ្ញុំក៏ដឹងដែរថាបំណែកហ្នឹងត្រូវបានគេយកទៅធ្វើតេស្តឬក៏អត់ឬក៏គេប្រហែលជាយកទៅធ្វើដែរប៉ុន្តែវាអត់ទាន់បង្ហាញលទ្ធផលអីអញ្ចឹងនៅក្នុងឆ្នាំ2023ហ្នឹងគេក៏មិនមែនធ្វើតេស្តត្រឹមតែជាគៀងដែរគេក៏បានធ្វើតេស្តទៅលើសម្ភារៈផ្សេងៗដែរនៅសេសសល់នៅក្នុងBuchenwald ហើយវាមានរបស់ខ្លះដែលពីមុនមកគេធ្លាប់តែជឿជាក់ថាវាបានមកពីសរីរាង្គរបស់មនុស្សប៉ុន្តែនៅពេលដែលគេធ្វើតេស្តថ្មីហ្នឹងលទ្ធផលវាបែរជាបង្ហាញអត់ច្បាស់ទៅវិញដូចជាស្បែកដែលមានជាប់ស្នាមសាកដែលពីមុនមកគេនិយាយថាគឺជាស្បែកមនុស្សហ្នឹងតែសម្រាប់ការតេស្តនៅក្នុងឆ្នាំ2023គឺគេនិយាយថាវាអត់ប្រកាសទេថាស្បែកហ្នឹងគឺជាស្បែកមនុស្ស 100% ហើយមានបេះដូងមួយដែលបានត្រាំនៅក្នុងកែវដោយសារតែរយៈពេលយូរពេកគេអាចកំណត់ DNA បានច្បាស់ប៉ុន្តែគេជឿថាវាអាចជាបេះដូងមនុស្សឬក៏អាចជាបេះដូងជ្រូកហើយចំពោះក្បាលដែលគេបានធ្វើឲ្យរួមតូចចំនួន2ដែលពីមុនមកគេជឿថាគឺជាក្បាលមនុស្សដែរហ្នឹងសម្រាប់ការធ្វើតេស្តឥឡូវគឺគេបានបដិសេធថាមិនមែនជាក្បាលមនុស្សទេនៅលើក្បាលហ្នឹងគឺវាមានសក់ហើយសក់ហ្នឹងត្រូវបានគេនិយាយថាវាគឺជារោមសេះហើយចំពោះក្បាលទាំងមូលវិញគឺត្រូវបានគេជឿថាវាត្រូវបានដេរភ្ជាប់គ្នាដោយបំណែកផ្សេងៗរបស់សត្វចំពោះស្រោមកបិតដែលពីមុនមកគេជឿថាវាត្រូវបានធ្វើឡើងដោយស្បែកមនុស្សដែរហ្នឹងវាត្រូវបានស្នើធ្វើតេស្តនៅក្នុងឆ្នាំ2024ហើយលទ្ធផលគឺគេអត់ទាន់បង្ហាញទេហើយខ្ញុំចង់បញ្ជាក់ថាការដែលគេរកឃើញនៅសរីរាង្គរបស់មនុស្សឬក៏សម្ភារៈផ្សេងៗដែលធ្វើមកពីស្បែកមនុស្សហ្នឹងគឺមិនមែនមានតែជំរំ Buchenwald ទេវានៅមានជំរំផ្សេងទៀតដែលបន្ទាប់ពីរំដោះគេក៏បានរកឃើញនៅសម្ភារៈដែលមានលក្ខណៈស្តៀងនឹងបែបដូចគ្នាវាបានបញ្ជាក់ថានៅក្នុងជំរំនីមួយៗគឺមានការអនុវត្តស្តៀងគ្នាដែលវាបានបង្ហាញពីភាពអាក្រក់ឃោរឃៅនៃក្រុមមនុស្សណាស៊ីហើយមនុស្សដែលអាក្រក់ឃោរឃៅក៏មិនមែនមានតែអ៊ីលសាខុសដែរមានអ្នកខ្លះគឺអាក្រក់ឬក៏អាក្រក់លើសនាងទៅទៀតប៉ុន្តែអ្វីដែលធ្វើឲ្យរឿងរ៉ាវរបស់អ៊ីលសាខុសវាលេចធ្លោវាល្បីល្បាញគឺដោយសារតែនាងគឺជាមនុស្សស្រីហើយនៅក្នុងរឿងក្តីថ្ងៃនេះគឺខ្ញុំអត់មានអីទៀតទេខ្ញុំសូមបញ្ចប់វានៅត្រឹមនេះហើយខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានតាំងពីដើមរហូតដល់ចប់ហើយខ្ញុំសូមជម្រាបលាពួកយើងនឹងចាំជួបគ្នានៅវីដេអូក្រោយទៀត